អពរគម្ពីរជាម្ចាស់ដែលយើងបានជួបគ្នាសារជាថ្មីម្ដងទៀតនៅក្នុងនីតិបាសបោចិនសូមអរលូងបងប្អូនបានបើកទៅក្នុងព្រះគម្ពីរយូហានចំពុក14ខ26និងព្រះគម្ពីរលូកាចំពុក24ខ49ព្រះគម្ពីរកិច្ចការចំពុក2និងព្រះគម្ពីរអេពីសូចំពុក1និងចំពុក3ដែលយើងសិក្សាទៅលើប្រធានបទអត្តសញ្ញាណ១០ពិតរបស់ព្រះវិញ្ញាណបរិសុទ្ធផ្នែកទី2 ប្រងបានមានបន្ទូលថាលោកអ្នកមិនទាន់បានប្រុងប្រៀបដើម្បីជ្រៀងសិស្សានៅក្នុងក្រុមជំនាញនៅឡើយទេលុត្រាតែលោកអ្នកមានពេញដោយព្រះវិញ្ញាណបារីសាទជីមនសិនខ្ញុំមិនទាន់បានប្រុងប្រៀបខ្លួនរួចជាស្រេចដើម្បីអធិបាយដំណឹងល្អនៅឡើយទេលុត្រាតែខ្ញុំបានពេញដោយព្រះវិញ្ញាណបារីសាទជីមនសិនលោកអ្នកមិនទាន់បានប្រុងប្រៀបខ្លួនរួចជាស្រេចដើម្បីបង្រៀនធនៈសិក្សាថ្ងៃអតិ្តិតនៅឡើយទេលុត្រាតែលោកអ្នកមានពេញដោយព្រះវិញ្ញាណបារីសាទជីមនសិន ព <chat> ្រះរងបានមានបន្ទូលថាលោកអ្នកបានទាមទារពេញខ្លួនរួចជាស្រេចទីលូត្រាតែលោកអ្នកបានបំពាក់ដោយអំណាចនៅទីខាងនោះសិនចំស្បាក់គុំចុំកណ្ដាទីបះពាល់ចិត្តជប៉ុននឹងកិច្ចបង្រៀនព្រះបន្ទូលរបស់បណ្ឌិតឆាស្ទិនលីព្រះយេស៊ូវគ្រីស្ទបានណែនាំព្រះវិញ្ញាណបរិសុទ្ធថាជាព្រះដែលជួយការបៀនឹងតាមរយៈព្រះវិញ្ញាណនៅថ្ងៃនេះ យើងនឹងស្គាល់គូបំណងនឹងគុណនតិករបស់ព្រះវិញ្ញាណបរិសុទ្ធនៅក្នុងជីវិតរបស់គ្រឹះបរិស្ថាននៅសប្តាហ៍ថ្ងៃនេះតាមទស្សនៈរបស់ព្រះគម្ពីរ។កម្មវិធីនេះបន្តបកស្រាយអំពីអត្តសញ្ញាណពិតប្រកបរបស់ព្រះវិញ្ញាណបរិសុទ្ធនិងជំរុញឲ្យលោកអ្នកផ្ទាល់ចោះចូលជាមួយនឹងផែនការនិងគូបំណងរបស់ព្រះអង្គ។ថ្ងៃនេះបណ្ឌិតស្តែនលីបង្រៀនមេរៀនអំពីព្រះវិញ្ញាណបរិសុទ្ធនិងអត្តសញ្ញាណពិតប្រកបរបស់ព្រះអង្គ។ មានប្រធានបទຫນ້າមួយនៅក្នុងព្រះកម្ពីដែលមានភាពជំរងចម្រាស់មានការបែងចែកហើយនឹងការយល់ចរឡំជាច្រើនដូចជាប្រធានបទដែលនិយាយអំពីព្រះវិញ្ញាណបរិសុទ្ធហេតុផលមួយក្នុងចំណោមហេតុផលជាច្រើនដែលតក្កតងទៅនឹងការយល់ចរឡំដែលយើងមាននៅសប្ដាហ៍ថ្ងៃនេះគឺជាការពិតដែលថាយើងមិនយល់ថាតើព្រះវិញ្ញាណបរិសុទ្ធគឺជានរណាដូច្នេះហើយគោលបំណងព្រះរាជសារនៅថ្ងៃនេះគឺណែនាំលោកអ្នកឲ្យស្គាល់អំពីព្រះវិញ្ញាណដ៏បរិសុទ្ធ រឿងទី1ដែលខ្ញុំចង់និយាយអំពីព្រះអង្គគឺព្រះអង្គគឺជាបុគ្គលម្នាក់ព្រះអង្គមានចំណេះដឹងព្រះអង្គមានអារម្មណ៍ហើយព្រះអង្គមានឆន្ទៈព្រមទាំងសកម្មភាពរបស់ព្រះអង្គគឺជាសកម្មភាពដែលអាចជាសកម្មភាពរបស់ផងមនុស្សព្រះវិញ្ញាណប៊ូរសុនມັນត្រំតៃជាមនុស្សមួយរូបប៉ុន្តែព្រះវិញ្ញាណប៊ូរសុនគឺជាផ្នែកមួយនៃព្រះត្រីអាយដែរគឺព្រះជាម្ចាស់ជាប្រវោបៃតាជាព្រះរាជបុត្រា ព anyway well> ្រះជាម្ចាស់ជាព្រះវិញ្ញាណបរីស័តព្រះអង្គនីមួយៗគឺមានភាពស្មើគ្នាត្របតែមានទូនីតិខុសគ្នាប៉ុន្តែគឺស្មើគ្នាដូច្នេះហើយព្រះជាម្ចាស់ជាព្រះវរបិតាព្រះជាម្ចាស់ជាព្រះរាជបុត្រានិងជាព្រះវិញ្ញាណបរីស័តដ៏មានសັບពញ្ញុញាហើយព្រះអង្គបានគង់នៅនៅក្នុងអ្នកជឿម្នាក់ៗគឺព្រះវិញ្ញាណបរីស័តរបស់ផងព្រះជាម្ចាស់ដែលមានសັບពញ្ញុញាដែលមានគ្រប់ទាំងអំណាចដ៏អស្ចារ្យនិងដែលមានគោលបំណង ក្នុងការបង្ហូរនៅភាពអស្ចាររបស់ផងប្រម្អងតាមរយៈយើងទាំងអស់គ្នាដូច្នេះហើយបានជិតត្រូវឲ្យយើងបានຮູ້នៅជាជីវិតជាគ្រឹះបរិស័ទនិងបំរើព្រះអង្គឲ្យអស់ពីសមត្ថភាពតាមដែលព្រះអង្គបានត្រាស់ឲ្យយើងធ្វើព្រះវិញ្ញាណបរិស័ទគឺជាបុគ្គលម្នាក់ហើយព្រះវិញ្ញាណបរិស័ទគឺជាផ្នែកមួយនៃព្រះត្រៃឯងហើយទី3ព្រះវិញ្ញាណបរិស័ទគឺជាសេចក្តីសន្យារបស់ផងព្រះបិតា ខ្ញុំចង់ឲ្យលោកអ្នកបានមើលនៅក្នុងបទគម្ពីមួយចំនួនថាតើតាវាមានសារៈសំខាន់ប៉ុណ្ណាចំពោះព្រះយេស៊ូវគ្រីស្ទដែលពួកគេបានយល់ថាព្រះអង្គកំពុងតែសន្យានឹងពួកគេហើយសេចក្តីសន្យានោះនឹងមកដល់នៅពេលមួយតាមហេតុផលដ៏ច្បាស់លាស់មួយដូច្នេះសូមឲ្យយើងបានស្ដាប់ព្រះយេស៊ានៅថ្ងៃនេះប្រសិនបើលោកអ្នកបានបើកទៅក្នុងព្រះគម្ពីកិច្ចការជំពូកទី2នោះយើងនឹងឃើញថាលោកពេត្រុសបានអធិប្បាយនៅសេចក្តីអធិប្បាយដ៏អស្ចារ្យរបស់ផងព្រះអង្គហើយខ្ញុំចង់ឲ្យលោកអ្នកបានមើលនៅក្នុង ចម្ពោះ២ខ33ព្រះជាម្ចាស់បានលើកលោកយេស៊ូឡើងដោយឫទ្ធបរមីរបស់ព្រះអង្គលោកយេស៊ូបានទទួលព្រះវិញ្ញាណដ៏វិសុទ្ធពីព្រះបិតាតាមព្រះបន្ទូលសញ្ញាហើយចាក់បង្គប់ព្រះវិញ្ញាណនេះមកលើយើងខ្ញុំដោយបងប្អូនបានឃើញបានលើកស្រាប់ដូច្នះអ្វីដែលបានកើតឡើងនៅថ្ងៃបុណ្យទី50គឺពួកគេកំពុងតែអធិដ្ឋាន នៅក្នុងព្រះគម្ពីរគេចការជំពូក2ខ២ដកខ6បានចែងយ៉ាងដូចនេះថារំពេចនោះស្រាប់តែមានឮសូរสน th ឹកពីលើមេឃដូចជាខ្ចោលបោកបោកយ៉ាងខ្លាំងពេញក្នុងផ្ទះដែលគេនៅពួកសាសន៍បានឃើញហាក់ដូចជាមានអណ្ដាតភ្លើងបែកចេញពីគ្នាចុះមកសន្ធត់លើពួកគេម្នាក់ៗអ្នកទាំងនោះបានពោពេញដោយព្រះវិញ្ញាណដ៏វិសុទ្ធហើយចាប់ផ្ដើមនិយាយភាសាផ្សេងៗពីគ្នាតាមព្រះវិញ្ញាណប្រោះប្រទានឲ្យពេលនោះមានជនជាតិយូដា អ្នកគោរពប្រញ្ញបត្តិព្រះជាម្ចាស់មកពីប្រទេសនានាក្នុងពិភពលោកទាំងមូលស្នាក់នៅក្រុងយេរូសាឡិមដែរពេលស្ណូសន្តិឹកលាន់ឮយ៉ាងខ្លាំងដូចនេះមហាជននាំគ្នារត់មកមើលហើយភ្ញាក់ផ្អើលក្រៃលែងព្រោះម្នាក់ៗបានឮពួកគេនិយាយភាសារបស់ខ្លួនមនុស្សទាំងអស់នេះដែលនៅលើពិភពលោកសម័យនោះបានឮដំណឹងល្អតាមរយៈភាសារបស់ពួកគេផ្ទាល់ហើយពួកគេបានដឹងថា ក្រុមនេះមិនបាននិយាយភាសារបស់ពួកគេទេនោះបង្ហាញឲ្យឃើញពីអំណាចនៃព្រះវិញ្ញាណបរិសុទ្ធដែលបានប្រទានឲ្យអាន់ដាដល់អ្នកទាំងនោះបានប្រកាសអំពីដំណឹងល្អរបស់ព្រះយេស៊ូវនិងដើម្បីរំលឹកពួកគេថាអ្វីដែលព្រះយេស៊ូវគ្រីស្ទបានសន្យានិងប្រទានអំណាចទីនដែលមកពីព្រះបិតានោះគឺជាព្រះវិញ្ញាណដល់បរិសុទ្ធលោកពេត្រុសបានមានប្រសាសន៍នៅក្នុងព្រះគម្ពីរកិច្ចការជំពូក2ខ33ថា ព្រះជាម្ចាស់លើកលោកយេស៊ូវដោយឫទ្ធបរមីករបស់ព្រះអង្គលោកយេស៊ូវបានទទួលព្រះវិញ្ញាណដ៏វិសុទ្ធពីព្រះបិតាតាមព្រះបន្ទូលសញ្ញាហើយចាក់បង្គប់ព្រះវិញ្ញាណនេះមកលើយើងខ្ញុំដោយបងប្អូនបានឃើញបានឮស្រាប់លោកពេត្រុសក៏ពងតែមានប្រសារថានោះគឺជាសេចក្តីសញ្ញារបស់ព្រះវិញ្ញាណបរិសុទ្ធដែលបានទទួលពីព្រះបិតាហើយឥឡូវនេះព្រះអង្គបានបង្គប់សេចក្តីសញ្ញានោះមកលើយើងដែរ លោកបានមានប្រសាសន៍នៅក្នុងព្រះគម្ពីគិច្ចការជំពូក2ខ37ដល់ខ39ទីថាកាលបੰដាជនបានឮសេចក្តីទាំងនេះពួកគេរំជួលចិត្តជាខ្លាំងហើយសួរលោកពេត្រុសនិងសាវកឯទៀតឯទៀតថាបងប្អូនអើយតើឲ្យខ្ញុំធ្វើដូចម្ដេចលោកពេត្រុសមានប្រសាសន៍ទៅគេថាសូមបងប្អូនកាយប្រាជ្ញចិត្តគំនិតឲ្យម្នាក់ម្នាក់ត្រូវទទួលពិធីជ្រមុជទឹកក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទទៅដើម្បីព្រះជាម្ចាស់លើកលែងទោសឲ្យបងប្អូនរួចពីបាប ហើយបងប្អូននឹងទទួលព្រះវិញ្ញាណដ៏វិសុទ្ធដែលជាអំណោយទានរបស់ព្រះជាម្ចាស់ត្បិតព្រះអង្គមានបន្ទូលសន្យានេះចំពោះបងប្អូនទាំងអស់គ្នាចំពោះកូនចៅរបស់បងប្អូននិងចំពោះអស់អ្នកដែលនៅឆ្ងាយឆ្ងាយទាំងប៉ុន្មានដែរតាមតើព្រះជាម្ចាស់ជាព្រះរបស់យើងត្រាស់ហើយដូច្នោះសេចក្តីសន្យារបស់ផងព្រះវិញ្ញាណបរិសុទ្ធគឺជាសេចក្តីសន្យារបស់មនុស្សម្នេញវាគឺជាអំណោយទានដែលមកពីព្រះជាម្ចាស់វាគឺជាអំណាចរបស់ផងអង្គព្រះយេស៊ូវ វាគឺជាសេចក្តីសន្យារបស់ផងព្រះបវតាចំពោះអ្នកជឿក្រុមគ្នាហើយយើងម្នាក់ម្នាក់ដែលបានស្គាល់ព្រះយេស៊ូវគ្រីស្ទជាព្រះអង្គសង្គ្រោះរបស់យើងគឺត្រូវបានអង្គមួយនៃព្រះត្រីឯកគង់នៅជាមួយយើងហើយនោះគឺជាព្រះវិញ្ញាណបរិសុទ្ធដែលបានយាមមកលี้ยงហើយជួយយើងនៅក្នុងការដែលយើងមិនអាចធ្វើការសម្រាប់ខ្លួនជាងផ្ទាល់បាននៅពេលនេះសូមឲ្យយើងបានគិតអំពីការមួយនៅពេលដ៏សំខាន់មួយព្រះយេស៊ូវបានមានបន្ទូលទៅការពុះសិះរបស់ផងព្រះអង្គថា ឥឡូវនេះសូមក្រាន់តែអង្គុយចុះហើយរំចាំចូលធ្វើដោយញေးស្រួលទៅខ្ញុំប្រកាសថាព្រះយេស៊บบូត្រូវតែមានបន្ទូលទៅលោកពេត្រុសថាចូលសម្រាកទៅអ្នកមិនទាន់បានប្រុងប្រៀបខ្លួននៅឡើយតិចតើលោកអ្នកអាចស្រមៃថាបានដើរជាមួយនឹងព្រះយេស៊ូ3ឆ្នាំហើយលឺព្រះអង្គមានបន្ទូលអំពីប្រវត្តិវីដាហើយកាលដែលបានឮរឿងរ៉ាវទាំងអស់នោះហើយបន្ទាប់មកព្រះអង្គបានជៀបប្រាប់យើងថាអ្នកមិនទាន់បានប្រុងប្រៀប រួចជាស្ sạch នៅឡាយទីតើលោកអ្នកមានអារម្មណ៍យ៉ាងដូចមិនដូច្នេះបានជិះឥឡូវនេះសូមឲ្យយើងបានស្ដាប់ដោយប្រុងប្រយ័ត្នព្រះយេស៊ូវបានមានបន្ទូលទៅកាន់ពួកសិស្សរបស់ផងព្រះអង្គថាអ្នកមិនទាន់ប្រុងប្រៀបរួចជាស្ sạch នៅឡាយទីលូត្រាតែលោកអ្នកបានបំភាក់ដោយអំណាចដែលមកពីខាងលេសិនប្រសិនបើលោកអ្នកមិនទាន់បានប្រុងប្រៀបខ្លួននៅឡាយទីតើយើងគិតថាយើងប្រុងប្រៀបខ្លួនយ៉ាងដូចមិនដូច្នេះ ល yup, <ch1> ោកអ្នកមិន توان បាន <indih> ប្រុងប្រៀបនិងរៀបចំដើម្បីចាយចាយពីទឹកប្រាក់ចំនួនរបស់លោកអ្នកនៅឡើយទេរហូតតរតែលោកអ្នកបានពេញដោយព្រះវិញ្ញាណបរិស័ទជីវមិនសិនយើងនិយាយថាខ្ញុំទ ೀಯ ថាការនោះថែរក្សាខ្ញុំខ្ញុំមិនបានពេញដោយព្រះវិញ្ញាណបរិស័ទទេដូចនេះខ្ញុំមិនធ្វើទីបន្ទាល់ឡើយនោះមិនមែនជារបៀបដែលវាដំណើរការនោះទីអ្វីដែលព្រះអង្គបានមានបន្ទូលគឺគោលបំណងដល់ចម្បងសម្រាប់ការងាររបស់ផងព្រះវិញ្ញាណបរិស័ទ គឺត្រូវបានបំពែកបំព័ន្ធពនកិច្ចនឹងការបម្រើមនុស្សជាច្រើនដែលมันបានយល់អំពីកានុហើយពួកគេគ្រាន់តែចង់មានអារម្មណ៍ល្អពួកគេមិនចង់និយាយអំពីអំពើបាបទេហើយពួកគេមិនចង់និយាយអំពីអវ័យដែលជាអវិជ្ជមានទេពួកគេចង់និយាយអំពីព្រះជាម្ចាស់ប្រោះឲ្យជាព្រះជាម្ចាស់ប្រទានអំណោយទាំងទាំងអស់នោះព្រះជាម្ចាស់ចង់ឲ្យយើងធ្វើដោយរីករាយព្រះជាម្ចាស់ចង់ប្រទាននូវសេចក្តីអំណោយដល់យើងព្រះជាម្ចាស់ ចង់ឲ្យយើងមានអារម្មណ៍ចំពោះរឿងរ៉ាវដ៏អស្ចារ្យទាំងនេះនៅក្នុងដំណើរការនៃការស្តាប់បង្គាប់ព្រះជាម្ចាស់និងការឲ្យព្រះវិញ្ញាណបរិសុទ្ធប្រាជីវិតរបស់លោកអ្នកជាព្រះពរដល់អ្នកដតីទៀតនោះហើយគឺជាអ្វីដែលព្រះអង្គចង់ឲ្យយើងនិយាយមានរឿងមួយទៀតគឺព្រះវិញ្ញាណបរិសុទ្ធមិនត្រឹមតែជាអង្គមួយប៉ុណ្ណោះទេព្រះអង្គមិនត្រឹមតែជាផ្នែកមួយរបស់ព្រះត្រីឯងប៉ុណ្ណោះទេ ហើយព្រះអង ups: um ្គមិនត anyway> <tus ្រឹមតែជាសេចក្តីសន្យារបស់ផងព្រះវរបិតាដ៏ពិតប្រកបប៉ុណ្ណោះទេប៉ុន្តែព្រះវិញ្ញាណបរិសុទ្ធគឺជាអំណាចរបស់ផងអ្នកជឿឥឡូវនេះលោកអ្នកគួរតែប្រុងប្រៀបទទួលយកសេចក្តីនោះនៅក្នុងពេលឥឡូវនេះខ្ញុំបាននិយាយម្ដងហើយម្ដងទៀតព្រះយេស៊ូវបានមានបន្ទូលថាលោកអ្នកបន្តបានប្រុងប្រៀបរួចទីលូត្រាតែលោកអ្នកបានទទួលអំណាចមកពីខាងលើវិញ នៅក្នុងព្រះគម្ពីរលូកាចំពုပ်24ខ49បានចែងថាខ្ញុំនឹងចាត់ព្រះវិញ្ញាណមកសន្ធិទលអ្នករាល់គ្នាតាមព្រះបន្ទូលសន្យារបស់ព្រះបិតាខ្ញុំអ្នករាល់គ្នាត្រូវនៅក្នុងក្រុងយេរូសាឡិមនេះរហូតដល់ព្រះជាម្ចាស់ប្រទានឲ្យអ្នករាល់គ្នាមានរិទ្ធិនុភាពបងប្អូនអើយលោកអ្នកមិនអាចរស់នៅជីវិតគ្រីស្ទបុរិស័តដោយបែកចែងពីកិច្ចការរបស់ព្រះវិញ្ញាណបុរិស័តបានទេ តើលោកអ្នកឆ្ងល់ទេថាមនុស្សជាច្រើនរស់នៅនៅក្នុងអំពើបាបហើយធ្លាក់ចូលទៅក្នុងការល្បួងជាបន្តបន្ទាប់ហើយបន្តមកពួកគេក៏បានដើរទៅកាន់ឡើងអង្គួយនៅក្នុងព្រះវិហារពីមួយសប្តាហ៍ទៅមួយសប្តាហ៍ហើយពួកគេអធិដ្ឋានថ្វាយទៅព្រះអម្ដងហើយម្ដងទៀតហើយយើងឃើញនៅក្នុងក្រុមជំនុំជាច្រើនលោកគ្រូគុងវិលនឹងនិយាយថាចូលមកថ្វាយជីវិតរបស់អ្នកម្ដងទៀតអើលោកបងប្អូននោះมันមែនជាអ្វីដែលព្រះជាម្ចាស់បង្រៀនជាងទី ព្រះជាម្ចាស់បង្រៀនឲ្យយើងរស់នៅដោយស្តាប់បង្គាប់ដល់ព្រះជាម្ចាស់ព្រះជាម្ចាស់បង្រៀនយើងមិនត្រឹមតែចូលមកហើយថ្វាយនៅអ្វីៗដែលបានថ្វាយដល់ព្រះអង្គនៅពេលដែលលោកអ្នកបានទទួលនៅក្នុងជីវិតជាគ្រួបអាជីវកម្មរបស់ខ្ញុំខ្ញុំបានបន្តថ្វាយអ្វីៗដែលព្រះជាម្ចាស់នាំមកនៅក្នុងគំនិតខ្ញុំនិងចិត្តរបស់ផងខ្ញុំដែលมันមែនជាកាមាសិតនៅក្នុងជីវិតរបស់ខ្ញុំទៀតការសម្អាតរបស់ផងព្រះវិញ្ញាណបរិសុទ្ធ គឺជាផ្នែកមួយនៃព័ន្ធកិច្ចរបស់ផងព្រះអង្គរឿងមួយដែលខ្ញុំចង់និយាយគឺគោលបំណងដ៏ច្បងនៃការជើងមុខរបស់ផងព្រះវិញ្ញាណបសុនគឺដើម្បីប្រទៀនឲ្យយើងនៅព័ន្ធកិច្ចរៀបចំយើងសម្រាប់ព័ន្ធកិច្ចនិងបំពែកយើងដោយអំណាចសម្រាប់ព័ន្ធកិច្ចព្រះវិញ្ញាណបសុរិស័តគឺពិតជាមានអំណាចព្រះអង្គគឺជាអំណាចរបស់ផងអ្នកជាក្រុមនេះហើយគ្មានសំណួរដែលតាក់ទងទៅនឹងរឿងទាំងអស់នេះទេ ប៉ុន្តែខ្ញុំចង់ឲ្យយើងបានមើលនៅក្នុងខកម្ពី1នៅទីនេះព្រោះលោកអ្នកឃើញដែរឬទេនៅពេលដែលវាដើរចូលមកក្នុងជីវិតខាងវិញ្ញាណដែលលោកអ្នកមិនអាចញែកពីក្រុមហ៊ុននៃចិត្តនិងអំណាចរបស់ផងព្រះវិញ្ញាណក្រុមហ៊ុនបានលោកអ្នកមិនអាចធ្វើវាបានទេពីក្រុមហ៊ុននៃជីវិតនិងអំណាចរបស់ផងព្រះវិញ្ញាណក្រុមហ៊ុនប្រូតដៃគ្នាហើយលោកអ្នកមិនអាចញែកចេញពីគ្នាបាននោះទេទាំងពីរនេះគឺมันអាចញែកចេញពីគ្នាបានទេ ល so, ោកនេះអាចពេញលិញឬមានអំណាចរបស់ផងព្រះវិញ្ញាណបុព្វសតគង់នៅជាមួយនឹងតាមរយៈលោកអ្នកបានទេនៅពេលដែលលោកអ្នកកំពុងតែរស់នៅក្នុងជីវិតដែលពោពេញដោយអំពើបាបវាគឺជាការមិនស្រោបគ្នាទៅនឹងអវ័យដែលព្រះជិមចាក់ឆ្លងបានបង្រៀនជាងនោះឡើយបញ្ហាគឺថាមានមនុស្សជាច្រើនដែលមានមុតនភាពចំពោះទេពកោសលចំពោះសមត្ថភាពចំពោះភាពប៉ិនប្រសពជំនាញហើយនឹងសមត្ថភាពរបស់ផងខ្លួនគ្រប់បែបយ៉ាង ហើយពួកគេហាក់បីដូចជាមានពេញដោយព្រះវិញ្ញាណបរិស័ទ។បងប្អូនអើយលោកអ្នកអាចធ្វើការនៅក្នុងសាច់ឈាមនិងបញ្ឆោតមនុស្សជាច្រើនបាន។កិច្ចការរបស់ផងព្រះវិញ្ញាណបរិស័ទប្រទៀននៅលទ្ធផលដល់អស់កាលជីណិត។ហើយអស់អ្នកដែលនោះនៅក្នុងព្រះវិញ្ញាណអាចមើលឃើញថាតើអវយវៈជា تيب កសលផ្ទាល់ខ្លួនឬក៏ជា تيب កសលដែលមកពីព្រះវិញ្ញាណ។ គឺមានអវ័យមួយនៅក្នុងវិញ្ញាណរបស់ពួកគេដែលត្រូវបានបញ្ឆេះនិងបានបង្ហាញពីអត្តសញ្ញាណរបស់ផងព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះជិមជះឡើង។ឥឡូវនេះសូមស្ដាប់នៅអវ័យដែលបានកើតឡើងចំពោះព្រះយេស៊ូវ។ខ្ញុំចង់ឲ្យលោកអ្នកបានត្រឡប់មើលនៅក្នុងព្រះគម្ពីរលូកាជំពូក3វិញហើយនៅក្នុងជំពូកនេះវាគឺជារឿងរ៉ាវមួយស្ដីអំពីការច្រមុជទឹករបស់ផងព្រះយេស៊ូវ។នៅក្នុងព្រះគម្ពីរលូកាជំពូក3ខ21ដល់ខ22 នៅពេលប្រជាជនទាំងអស់ទទួលពិធីជ្រមុជទឹកដូចហើយព្រះយេស៊ូវក៏ទទួលពិធីជ្រមុជទឹកដែរនៅពេលព្រះអង្គកំពុងអธิษฐานស្រាប់តែផ្ទៃមេឃបើកចំហហើយព្រះវិញ្ញាណដ៏វិសុទ្ធយើងចុះមកមានរូបភាពដូចជាសត្វព្រាបសន្ធត់លើព្រះអង្គមានឮព្រះសូរសៀងពីលើមេឃមកថាព្រះអង្គជាបុត្រដ៏ជាទីស្រឡាញ់របស់ជើងយើងកោបជិតនឹងព្រះអង្គណាស់ដូច្នេះព្រះវិញ្ញាណបរិសុទ្ធ បានជៀងមកគង់លើព្រះយេស៊ូវនៅពេលដែលព្រះអង្គទទួលនៅពិធីច្រមិចទឹកហើយសូមយើងបានមើលនៅក្នុងព្រះគម្ពីរលូកាទៀតគឺនៅក្នុងជំពូក4ខ1ព្រះយេស៊ូវបានពេញដោយព្រះវិញ្ញាណដ៏វិសុទ្ធព្រះអង្គយាងត្រឡប់ពីទន្លេយូដានមកវិញហើយព្រះវិញ្ញាណនាំព្រះអង្គទៅវាលរហោស្ថានព្រះយេស៊ូវបានត្រូវលបួងនៅទីនោះហើយខ្ញុំចង់ឲ្យលោកអ្នកបានឃើញអំពីដំណាក់ដំណោះមួយនៅទីនោះ នៅពេលព្រះយេស៊ូទទួលពិធីជ្រមុជទឹករួចហើយព្រះយេស៊ូបានពេញដោយព្រះវិញ្ញាណរបស់ផងព្រះជាម្ចាស់សូមអនុញ្ញាតឲ្យខ្ញុំនិយាយយ៉ាងលឿនថាដោយលោកអ្នកបានទទួលពិធីបន់ជ្រមុជទឹកมันແມ່ນមានន័យថាលោកអ្នកពេញដោយព្រះវិញ្ញាណបរិសុទ្ធការជ្រមុជទឹករបស់ផងព្រះជាម្ចាស់របស់ផងអ្នកជាគឺជាសកម្មភាពនៃការស្ដាប់បង្គាប់มันແມ່ນការទទួលបាននៃការសង្រ្គោះទីប៉ុន្តែត្រូវស្ដាប់បង្គាប់ដល់ព្រះជាម្ចាស់ ឥឡូវនេះសូមស្ដាប់អំពីដំណឹងទាំងអស់នោះហើយជាដំបូងនៅឯការជ្រមុជទឹករបស់ផុងព្រះអង្គព្រះវិញ្ញាណបរិសុទ្ធបានជាងមកគង់លើព្រះអង្គហើយបំពេញព្រះអង្គហើយបន្ទាប់មកព្រះវិញ្ញាណបរិសុទ្ធបាននាំព្រះអង្គទៅឯទីរ ਹਾус ស្ថានក្រោយពេលដែលព្រះអង្គបានត្រូវដបួងនៅក្នុងទីរ ਹਾус ស្ថានសូមអរលឹកបងប្អូនបានមើលនូវអ្វីដែលបានកាត់ឡើងចំពោះព្រះអង្គគឺនៅក្នុងព្រះគម្ពីរលូកាចំពុក4ខ14ព្រះយេស៊ូវយាងត្រឡប់មកស្រុកកាលីលេវិញ ប្រកបដោយឫទ្ធានុភាពរបស់ព្រះវិញ្ញាណព្រះនាមព្រះអង្គលបីពាសពេញដំបាននោះមានដំណាក់ដំណងមួយព្រះយេស៊ូគ្រីស្ទបានទទួលពិធីបន់ជ្រមុជទឹកដោយព្រះវិញ្ញាណបរិសុទ្ធហើយពេលព្រះអង្គបានទទួលពិធីបន់ជ្រមុជទឹកព្រះអង្គបានងើបចេញពីទឹកមកវិញហើយព្រះអង្គបានងើចចេញទៅពេញដោយព្រះវិញ្ញាណដ៏បរិសុទ្ធហើយព្រះអង្គបានងើចត្រឡប់មកវិញព្រះគម្ពីរបានចែងថា នៅក្នុងអំណាចនៃព្រះវិញ្ញាណបរិសិទ្ធគឺហាក់បីដូចជានិយាយថាការបដិញ្ញាចិត្តរបស់ព្រះអង្គត្រូវបានលបងលោដោយការលបួងរបស់សាតាំងហើយក៏មានទំនាក់ទំនងរវាងភៀបបរិសិទ្ធនៃជីវិតរបស់ផងមនុស្សនិងអំណាចនៃព្រះវិញ្ញាណដល់បរិសិទ្ធដែរខ្ញុំចង់ឲ្យលោកអ្នកបានមើលនៅក្នុងព្រះកម្ពីអេពីសូដចម្ពុះមួយបន្តិចហើយសូមស្ដាប់នៅអវ័យដែលលោកពលបានមានប្រសាសអំពីអំណាចហើយនៅពីពីពីសម្បត្តិរបស់ផងលោក គ <mí> ឺមានការសង្កត់ធ្ងន់ទៅលើព្រះវិញ្ញាណក្រុមហ៊ុនហើយនៅក្នុងការគម្ពីវិបរណៈក៏មានការសង្កត់ធ្ងន់ដល់អស្ចារ្យអំពីព្រះវិញ្ញាណក្រុមហ៊ុនដែរប៉ុន្តែឥឡូវនេះសូមឲ្យយើងបានមើលនៅក្នុងព្រះគម្ពីអេផេសូជំពូក1ខ18ដល់ខ19ដែលនេះគឺជាសេចក្តីអតិថិដ្ឋានរបស់ផុងលោកពលសូមព្រះបិតាបំពេញចិត្តគំនិតបងប្អូនឲ្យយល់ថាដោយព្រះអង្គត្រាស់ហៅបងប្អូនបងប្អូនមានសេចក្តីសង្ឃឹមយ៉ាងណា នឹងយល់ថាដោយបងប្អូនទទួលមរតករួមជាមួយប្រជាជនដល់វិសិទ្ធបងប្អូននឹងមានសេរីរងរឿងដល់ប្រសាលើសលប់យ៉ាងណាដែរការត្រាស់ហៅរបស់ផងព្រះជាម្ចាស់បានផ្ដល់នៅស្គីសង្ឃឹមដ៏អស្ចារដល់យើងព្រមជាមួយនឹងទ្របសម្បត្តិដែលព្រះជាម្ចាស់បានមានឲ្យមរតករបស់ផងព្រះអង្គគឺនៅក្នុងជីងហើយនៅក្នុងខទី19បាននិយាយទៀតថាសូមទ្រង់បានប្រទៀនឲ្យបងប្អូនយល់ទៀតថា រទ្ធិនុភាពដ៏អស្ចារ្យបំផុតដែលព្រះអង្គសម្ដែងមកជាប្រយោជន៍ដល់យើងជាអ្នកជាមានទំហំធំធេងយ៉ាងណាស្របតាមមហិត្រិទ្ធនៃព្រះជាស្ដាដ៏ខ្លាំងក្លាដែលត្រង់បានសម្ដែងក្នុងអង្គព្រះគ្រិ។នៅក្នុងខគម្ពីដែលយើងបានអានជាមួយគ្នានេះគឺមានពាក្យបួនខុសៗគ្នានៅក្នុងខដែលយើងបាននិយាយអំពីអំណាចនេះ។ទី១ពាក្យថាអំណាចទី២ពាក្យថាសម្ដែងទី៣ពាក្យថាខ្លាំងក្លានិងទី៤ពាក្យថាជាស្ដា។ ហើយបន្តមកទៀតសូមឲ្យយើងបានមើលនៅក្នុងព្រះកម្ពីអេពីសូចំពុក3ខ7ខ្ញុំបានទទួលមុខងារបំរើដំណឹងល្អនេះតាមព្រះអំណាចទាននៃព្រះគុណរបស់ព្រះជាម្ចាស់មកលើរូបខ្ញុំគឺជាព្រះអំណាចទានដែលព្រះអង្គប្រោសប្រទានមកខ្ញុំដោយរទ្ធិនុភិបដល់ខាងពូកាយរបស់ព្រះអង្គលោកបានមានប្រសាសន៍ថាគឺជាអំណាចនៃព្រះវិញ្ញាណបរិសុទ្ធដែលគង់នៅក្នុងលោកហើយនៅក្នុងព្រះកម្ពីអេពីសូចំពុក3ខ16បាននិយាយទៀតថា សូមព្រះអង្គមេត្តាប្រុសបងប្អូនឲ្យមានកម្លាំងមកមួនផ្នែកខាងចម្រើចិត្តដោយព្រះវិញ្ញាណរបស់ព្រះអង្គតាមសេចក្តីរុងរឿងដ៏ប្រសើរបំផុតរបស់ព្រះអង្គលោកពលបានដឹងថាគឺជាព្រះវិញ្ញាណបរិសុទ្ធដែលកំពុងតែធ្វើការនៅក្នុងព្រះអង្គហើយនៅពេលដែលលោកបានមានប្រសាសន៍នៅក្នុងព្រះគម្ពីរភីលីបជំពូក4ខ13ថាខ្ញុំអាចទ្រាំទ្រទាំងអស់ដោយរួមជាមួយព្រះអង្គដែលប្រទានកម្លាំងឲ្យខ្ញុំ គឺព្រះគ្រីដែលគងនៅខាងស្ដាំព្រះបវរបិតាដែលកំពុងតែគងនៅក្នុងលោកដោយប្រវត្តិមានរបស់ផងព្រះវិញ្ញាណដល់បរិសិទ្ធហើយលោកបានដឹងច្បាស់នៅពេលដែលលោកបានមានប្រសាទបែបដូចនេះលោកបានដឹងថានៅពេលដែលលោកនិយាយថាលោកអាចធ្វើអ្វីៗបានទាំងអស់ដោយសារលទ្ធផលនៃអំណាចរបស់ផងព្រះវិញ្ញាណបរិសិទ្ធដែលគងនៅជាមួយលោកនៅក្នុងព្រះគម្ពីរអេពីសូតដដែលនៅក្នុងចំពុះ3ខ20បានសម្ដែងទៀតថា ព <laughs> <a đem fundamentals dragging> ្រះជាម្ចាស់អាចធ្វើអ្វីអ្វីទាំងអស់ហួសពីក្តីសុំនិងហួសពីអ្វីអ្វីដែលយើងនឹកគិតដោយសារឫទ្ធានុភាពរបស់ព្រះអង្គដែលបំពេញសកម្មភាពនៅក្នុងជាងតើលោកអ្នកថាលោកអ្នកកំពុងតែនិយាយអំពីអ្វីនៅទីនេះលោកកំពុងតែមានប្រសាថាព្រះជាម្ចាស់សពរហាទេីងនឹងធ្វើការតាមរយៈលោកអ្នកហើយនឹងខ្ញុំលើសជាងការដែលយើងស្រមៃទៅទៀតដែលនោះគឺជាលទ្ធផល នៃអំណាចរបស់ផងព្រះវិញ្ញាណបុរស័តដែលធ្វើការនៅក្នុងជីវិតព្រះវិញ្ញាណបុរស័តគឺជាបុគ្គលមួយអង្គព្រះអង្គគឺជាផ្នែកមួយនៃព្រះតိတ်ឯងព្រះវិញ្ញាណបុរស័តគឺជាសេចក្តីសន្យារបស់ផងព្រះបវរាឲ្យព្រះវិញ្ញាណបុរស័តគឺជាអំណាចរបស់អ្នកងារព្រះវិញ្ញាណបុរស័តធ្វើការដោយមានសេរីភាពនៅក្នុងជីវិតអស់អ្នកដែលបុរិសុទ្ធនិងស្ដាប់បង្គាប់ដល់ព្រះជាម្ចាស់ដូច្នេះខ្ញុំចង់សួរសំណួរពីដល់លោកនេះ ទី1តើលោកអ្នកពិតជាចង់ឈានដល់សក្តានុពលដែលខ្ពស់បំផុតរបស់លោកអ្នកក្នុងនាមជាកូនរបស់ផងព្រះជីមចាស់ដែរទេ?ទី2តើលោកអ្នកចង់រិទ្ធចម្រើនឡើងមិនថាជាមានអវ័យនៅក្នុងគុណណិតរបស់ព្រះជីមចាស់ទេនោះក៏ជាអវ័យដែលមាននៅក្នុងគុណណិតរបស់លោកអ្នកដែរសេចក្តីនោះគឺថាព្រះជីមចាស់អើយមិនថាជាព្រះអង្គចង់បានអវ័យនោះទេក៏ទូលបង្គំចង់បានដែរទូលបង្គំចង់បានកម្លាំងដើម្បី នឹងគួងរកឲ្យឃើញថាតើការស្ដាប់បង្គាប់ព្រះជីមចាគឺជាអ្វីព្រះជីមចាអើយទូលបង្គំបុគ្គលចង់បាននៅអ្វីៗដែលល្អបំផុតរបស់ផងព្រះអង្គតើលោកអ្នកអាចនិយាយដោយស្មោះត្រង់ថាទូលបង្គំចង់ឈានឲ្យដល់សក្តានុពលដល់ខ្លាំងខ្លាបំផុតរបស់ទូលបង្គំនៅក្នុងជីវិតរបស់ទូលបង្គំតើលោកអ្នកពិតជាចង់និយាយដូចស្្នាតាឫទីសម្រាប់ខ្ញុំខ្ញុំពិតជាចង់និយាយយ៉ាងដូចនេះ តើអង្គភើបបាបធ្វើអអ្វីទៅនៅក្នុងជីវិតរបស់លោកអ្នកដែលលោកអ្នកស្រឡាញ់ជាទីបំផុតដែលលោកអ្នកបានអោបករសោមដែលលោកអ្នកចង់បានហើយដែលលោកអ្នកព្យាយាមអោយបានទោះបីជាវាទាមទារនៅសក្តានុពលដ៏អស្ចារ្យបំផុតរបស់លោកអ្នកជាមួយព្រះជាម្ចាស់ក៏ដោយនោះតើអង្គភើបបាបគឺជាអ្វីទៅសូមអនុញ្ញាតឲ្យខ្ញុំបានសួរតាមរបៀបនេះវិញតើលោកអ្នកអនុញ្ញាតឲ្យអង្គភើបបាបមួយចំនួន បោខបញ្ឆោតលោកអ្នកចេញពីផែនការរបស់ផងព្រះជីមចាសម្រាប់លោកអ្នកឬតើលោកអ្នកចង់បាត់បង់ជម្រឹះដល់ល្អបំផុតរបស់ព្រះជីមចាទៅតាមការត្រេកត្រអាលទៅតាមអំពើបាតនិងភាពអត្ត man និយមដែលលោកអ្នកមានដែរទេតើលោកអ្នកចង់ចំណាយពេលនៅក្នុងជីវិតរបស់លោកអ្នកធ្វើអ្វីអ្វីដែលគ្មានតម្លៃឬដូចនេះលោកអ្នកឃើញដែរទេអ្វីអ្វីនៅក្នុងជីវិតរបស់ផងយើងដែលយើងកំពុងតែកាន់កាប់ ព្រះជាម្ចាស់មិនញែកយើងចេញពីកម្រិតការងារចេញពីឋានតេកគោលបំណងនិងផែនការមួយចំនួនរបស់ព្រះជាម្ចាស់នៅក្នុងជីវិតរបស់ជើងទីមានមនុស្សជាច្រើនជាអ្នកដែលត្រូវបានគេបោកប្រាស់តើនរណាជាអ្នកដែលគិតថាខ្ញុំមិនអាចបោះបង់ចោលការទាំងអស់នោះចោលដើម្បីស្ដាប់បង្គាប់ព្រះជាម្ចាស់បានទីចំណែកលោកអ្នកវិញតើលោកអ្នកមានអ្វីខ្លាតទេ អំណាចរបស់ផងព្រះវិញ្ញាបនបត្រដែលមាននៅក្នុងជីវិតរបស់អ្នកជាដែលបានបំពាក់ដល់ជាងចម្រើនអំណាចដល់ជាងឲ្យយើងមានជាជំនះធ្វើឲ្យយើងសម្ racht នៅអ្វីដែលយើងមិនអាចធ្វើបានតាមវិធីរបស់ផងយើងគ្មាននោណាម្ដងអំពីសក្តានុពលរបស់ផងយើងទីគឺយើងមានអំណាចរបស់ផងព្រះវិញ្ញាបនបត្រដែលគង់នៅជាមួយយើងចាំជួយធ្វើការទាំងអស់នោះសម្រាប់ជាងហើយសំណួរដែលខ្ញុំត្រូវសួរលោកអ្នកជាបន្ទរទៀតថា តាមអង្ភើបាប្រវ័យនៅក្នុងជីវិតរបស់លោកអ្នកដែលលោកអ្នកបន្តការសារភាពប៉ុន្តែលោកអ្នកមិនបានបោះបង់ចោលតាមអង្ភើបាប្រវ័យនៅក្នុងជីវិតរបស់លោកអ្នកដែលលោកអ្នកបានសារភាពគ្រុបរឿងប៉ុន្តែនៅខាងក្នុងលោកអ្នកបានមានចំណិចខ្លះលាក់កំបាំងជាមួយនឹងព្រះជាម្ចាស់ដែលមិនចង់ឲ្យព្រះអង្គដឹងតើលោកអ្នកបន្តការគិតនៅក្នុងជីវិតរបស់លោកអ្នកដោយនិយាយថាគ្មានលੋណាគ្រុបលាក់ទេហើយគ្រុបគ្នាសុទ្ធតែមានចំណិចសាររៀងរៀងខ្លួនមនុស្សគ្រុបគ្នាតែងតែធ្វើខុស បងប្អូនអើយនោះហើយគឺជាអ ন্ত ័យរបស់សាតាំងវាគឺជាការបោកបញ្ឆោតរបស់អរិយ្យដើម្បីរារាំងកុំឲ្យលោកអ្នកคล้ายជាមនុស្សម្នាក់ដែលព្រះអង្គចង់បានសូមស្ដាប់គ្មានអ្វីមួយនៅក្នុងពិភពលោកនេះមានតម្លៃលើជាងអំណាចរបស់ផងព្រះជាម្ចាស់ក្នុងជីវិតរបស់ជាងទីខ្ញុំដឹងថាលោកអ្នកជល់លោកអ្នកមួយចំនួនមានការលំបាកបន្តិចនៅក្នុងការដឹងអំពីគំនិតនោះពីព្រោះលោកអ្នកបានគិតថាខ្ញុំមិនដាល់មានអារម្មណ៍ដូចនេះទេ ដ o ជ្នះខ្ញុំមិនដឹងថាខ្ញុំកំពុងតែបាត់បង់អ្វីនោះឡើយប្រសិនបាលูกអ្នកធ្លាប់ស្រឡាញ់ពុតជាស្រឡាញ់ស្រឡាញ់នៅណាម្ញអ្នកដោយអស់អំពីចិត្តស្រឡាញ់អ្នកដែលគេបានស្រឡាញ់ลูกអ្នកវិញគ្មានអ្វីមួយនៅក្នុងលោកនេះដែលប្រៀបស្មើទៅនឹងការទំនាក់តំណងដល់អចารย์នេះឡើយនោះគឺជាសេចក្តីស្រឡាញ់ហើយគ្មានការណាដែលប្រៀបស្មើនឹងវាបានទេមានអ្នកខ្លះនិយាយថាខ្ញុំមិនស្រឡាញ់នៅណាទេគ្មាននៅណាម្ញអ្នកដែលខ្ញុំស្រឡាញ់ឡើយ ដូចណះហេតុអ្វីក៏ខ្ញុំត្រូវខ្វាយអំពីសេចក្តីស្រឡាញ់ប្រសិនបើលោកអ្នកដឹងពីអ្វីដែលយើងដឹងនោះលោកអ្នកប្រកាសជាចំងបាននៅវិចិត្រ័យស្រឡាញ់ព្រះគម្ពីរអេពីសូជំពូក3ខ20បានចែងថាព្រះជាម្ចាស់អាចធ្វើអ្វីឆ្ងាយទាំងអស់ហួសពីសេចក្តីសុំនិងហួសពីអ្វីដែលយើងនឹងគិតដោយរិទ្ធានុភាពរបស់ផងព្រះអង្គដែលបំពេញសកម្មភាពនៅក្នុងជើងនៅថ្ងៃនេះខ្ញុំចង់ឲ្យឲ្យលោកបងប្អូនបានដឹងថាកិច្ចការរបស់ផងព្រះវិញ្ញាណបរស្ជន គឺធ្វើឲ្យយើងស្គាល់ពីអង្គើបាទនឹងនាំយើងទៅការលៀងសម្អាតខ្ញុំចង់សូមឲ្យលោកអ្នកបាននៅស្ងៀមស្ងាត់បន្តិចហើយខ្ញុំចង់ឲ្យយើងម្នាក់ម្នាក់បានសួរនៅសំណួរខ្លួនឯងមួយថាឱព្រះបវរបិតាអើយតើនៅក្នុងជីវិតរបស់ផងកូនតើមានអ្វីខ្លះដែលកូននឹងធ្វើឲ្យបាត់បង់នៅព្រពរដល់ល្អបំផុតរបស់ផងព្រះអង្គមនុស្សឆ្លាតនឹងមិនបោះបង់ចោលនៅអ្វីអ្វីដែលល្អបំផុតរបស់ព្រះជីមជាដើម្បីអ្វីមួយដែលជាការបោកបញ្ឆោតឡើយ អ្វីមួយដែលសន្យាពីអ្វីដែលវាមិនអាចសម្រេចបានវាផ្ដល់នៅសេរីភាពតែបន្តិចបន្តួចប៉ុណ្ណោះមនុស្សឆ្លាតនឹងមិនធ្វើដូច្នេះទេសូមឲ្យព្រះជាម្ចាស់បានប្រទានប្រាជ្ញាដល់អស់លោកបងប្អូនដើម្បីឲ្យព្រះវិញ្ញាណបរិសុទ្ធសម្អាតជីវិតរបស់អស់លោកអ្នកនៅក្នុងពេលឥឡូវនេះហើយនឹងបំពេញលោកអ្នកសម្រាប់គោបំណងដ៏ធំបំផុតរបស់ផងព្រះអង្គសូមចូលរួមអធិដ្ឋានជាមួយនឹងខ្ញុំឱព្រះអង្គម្ចាស់ព្រះយេស៊ូវអើយយើងខ្ញុំស្រឡាញ់ព្រះអង្គ និងសូមលឹកសរសើរដំណការព្រានិមរបស់ផងផងយើងខ្ញុំសូមអរគុណសម្រាប់សេចក្តីសន្តិយាដ៏អស្ចារ្យបំផុតអំពីព្រះវិញ្ញាណបរិសុទ្ធសូមអរគុណព្រះអង្គសម្រាប់ការដែលព្រះអង្គបានបញ្ជួនព្រះអង្គនៅថ្ងៃបន្តី50សូមអរគុណព្រះអង្គដែលព្រះអង្គបានធ្វើឲ្យយើងខ្ញុំបានស្កល់ពីអំពើបាបរបស់យើងខ្ញុំអរព្រគុណព្រះអង្គសម្រាប់អំណាចនៃសេចក្តីជំនឿអរព្រគុណព្រះអង្គសម្រាប់អំណាចនៃជីវិតអកលជានិក ហើយនឹងសូមអរព្រគុណព្រះអង្គសម្រាប់អំណោយទានដ៏អស្ចារ្យនៃព្រះវិញ្ញាណដល់បរិស័ទនៅទីនេះហើយឥឡូវនេះគឺគង់នៅតាមរយៈជាងខ្ញុំជីវិតដ៏អស្ចារ្យរបស់ផងព្រះអង្គនឹងចម្រើនអំណាចរបស់ជាងខ្ញុំពង្រឹងជាងខ្ញុំបំពែកជាងខ្ញុំយ៉ាងអស្ចារ្យសម្រាប់អ្វីដែលព្រះអង្គបានប្រទានឲ្យជាងខ្ញុំធ្វើព្រះបូវេដាអើយទូលបង្គំសូមអធិដ្ឋានដល់អ្នកដែលស្ដាប់នៅថ្ងៃនេះឋាននោណាជាមនុស្សដែលបាត់បង់ សូមឲ្យពួកគេបានយល់ថាអ្វីៗទាំងអស់គឺជាការខ្ជិះខ្ជែងប្រសិនបើគ្មានព្រះយេស៊ូវនោះទេ។ព្រះបវតាអើយទូលបង្គំសូមអធិដ្ឋានសម្រាប់អស់អ្នកដែលកំពុងតែតស៊ូនៅក្នុងអំពើបាបនៅពេលឥឡូវនេះត្បិតក្លាសជាអង់តេអៈក្លាសជាតម្រងនៃទេស្សភិបប៉ុន្តែសម្រាប់មនុស្សគ្រប់គ្នាគឺយើងជាឧបសគ្គព្រះបវតាអើយសូមប្រទានប្រាជ្ញាដល់យើងខ្ញុំនៅក្នុងព្រះនាមព្រះយេស៊ូវដើម្បីឲ្យយើងខ្ញុំអាចស្គាល់ច្បាស់រវាងដំណ័យដែលនៅអកលជនិតនិងដំណ័យដែលបន្ត ទូលបង្គំសូមអធិដ្ឋាននៅក្នុងព្រះនាមព្រះយេស៊ូវនេះ។អាម៉ែន។នៅក្នុងព្រះរាជសារដែលលោក Stanley បានចាចចាយនៅថ្ងៃនេះប្រហែលជាបានបោសសម្ដែងឲ្យលោកអ្នកដឹងសេចក្តីពិតទៅតើជាលើកដំបូងថាព្រះវិញ្ញាណបរិសុទ្ធជាប្រភពនៃអំណាចរបស់អ្នកជឿគឺជាអំណាចស្នើលើអំពើបាបអំណាចដើម្បីបានជោគជ័យ អំណាចដើម្បីបញ្ចេញពន្លឺនៅក្នុងពិភពលោកដ៏ងងឹតនេះព្រះវិញ្ញាណបរិសុទ្ធបញ្ញាញថាជាព្រះដ៏ជួយការពីយើងដោយសារលក្ខណៈរបស់ព្រះអង្គដូចដែលយើងបានឃើញនៅថ្ងៃនេះនៅពេលដែលយើងយល់អំពីសារៈសំខាន់នៃប្រវត្តិមានរបស់ព្រះវិញ្ញាណបរិសុទ្ធយើងថ្វាយបង្គំនិងសរសើរដល់ការជាម្ចាស់ដ៏ជាប្រវោបបិដាយ៉ាងមានអំណរសម្រាប់ព្រះអំណោយទានរបស់ព្រះអង្គគឺព្រះដ៏ជួយការពីយើង សូមចូលរួមជាមួយយើងខ្ញុំនៅសប្តាហ៍ក្រោយទៀតសូមព្រះប្រទានពរ